ករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងទៅវាងរថយន្តប្រភេទ Mercedes C300 និងម៉ូតូ Trimse 105មួយគ្រឿងបណ្ដាលឲ្យអ្នកបើកបរម៉ូតូរងរបួសធ្ងន់ធ្ងរទាំង2នាក់តែម្ដងនៅត្រង់ចំណុចកើតហេតុអូម៉ូតូមកពីណាឡានមកពីណាដែរអូម៉ូតូមកពីឡានបត់ចូលមកណាម៉ូតូនោះ2នាក់ឡានក៏2នាក់ដែរលឿនដែរអូមលឿនទេគេលឺសូរតវឹងមកទៅដាក់ងាកម៉ូតូពុញឆ្កាលឡាននៅកន្លែងម៉ូតូដែលវាបត់ប៉ះមួយនេះទៀតអានេះអាមុខនេះទៀតអ្នកបើកបរឡានស្រីផោះផងនេះវាប្រងរត់ឲ្យខ្ញុំរត់ផត់អាកាមេរ៉ាវាប្រងរត់អត់ទាន់ម៉ូតូជុំមុខឡានហ្នឹងមកស្ទាក់ឡានហ្នឹងកុំឲ្យទៅបាត់បត់គៀលបត់ឡើងប៉ើងម៉ូតូទៀតមួយទៀតម៉ូតូមកហ្នឹងមកបើតាមប្រភពព័ត៌មានដែលយើងទទួលបានពីអ៊ំប្រុសដែលជាសន្តិសុខដែលគាត់បានផ្ដល់ពីនេះនេះគាត់ធ្វើដំណើរតាមមកដោយផ្លូវសហព័ន្ធរុស្ស៊ីឯក្នុងទីដៅរបស់គាត់ពីលិចទៅកើតមកដល់មុខនឹងក្រសួងពាណិជ្ជកម្មក៏រថយន្តប្រភេទ Mercedes C300 បានមកដល់ចំណុចកាត់ហើយក៏បត់ត្រឡប់ក្រោយមុខចំពេញមកតំបន់ធ្វើឲ្យបរោះទាំងពីរនាក់នេះរងរបួសធ្ងន់ធ្ងរខ្លាំងមែនទែនយើងឃើញមានរថយន្តសង្គ្រោះបានមកដល់ទីតាំងចំណុចកាត់ហើយព្រមិត្តបាទរថយន្តសង្គ្រោះបាទឥឡូវនេះក្រុមគ្រូពេទ្យកំពុងតែធ្វើការសង្គ្រោះទៅលើពួកគាត់ហើយបាទយើងក៏អរគុណដល់មន្ទីរពេទ្យរដ្ឋបានមកដល់ទីតាំងចំណុចកាត់ហេតុដែរបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមប៉ិនបញ្ចាំស្រាប់ច្បាប់888 Advanced Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខហើយសេចក្ដីប្រកំឡាំងឆេមពីនត្រជាក់ប្រហើរជាមួយរសជាតិម៉ង់តា Ycam Internet ជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទសេចក្ដីប្រកំឡាំងមីស៊ីនហាប់ពលទុកព្រឹងមុខជានិចក្រុមនឹងជម្រាបសួរទៅដល់ប្រិមត្តទស្សនិកជនដែលនិយមនឹងតាមដានរកការផ្សាយរបស់អង្គភាព TVSB ខណៈពេលនេះខ្ញុំបាទមីស្ទ័រកាកំពុងតែមានវត្តមាននៅត្រង់ចំណុចផ្លូវសហព័ន្ធរុស្ស៊ីដែលស្ថិតនៅក្នុងសង្កាត់តក្លាខណ្ឌសែនសុខផងដែរនៅអវេលាម៉ោង2យប់ត្រូវនឹងថ្ងៃទី11ខែកក្កដាឆ្នាំ2024យើងនេះនៅខាងក្រោយក្នុងខ្ញុំបាទគឺមានហេតុការណ៍ករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងដោយរវាងរថយន្តប្រភេទ Mercedes បាទ C300 និងម៉ូតូ Trimse 105មួយគ្រឿងបណ្ដាលឲ្យអ្នកបើកបរម៉ូតូរងរបួសធ្ងន់ធ្ងរទាំង2នាក់តែម្ដងនៅត្រង់ចំណុចកាត់ហេតុផ្លូវសហព័ន្ធរុស្ស៊ីខាងលើនេះឥឡូវនេះត្រូវការរថយន្តសង្គ្រោះបន្ទាន់បាទដើម្បីធ្វើការសង្គ្រោះទៅលើបុរសខាងលើទាំង2នាក់នេះគឺជារថយន្តប្រភេទ Mercedes បាទ C300 បាទដែលពាក់ស្លាកលេខកម្ពុជា Ben Z7.89បាទប្រភពព័ត៌មានដែលយើងអត់ទាន់ច្បាស់ការ 100% ឡើយទេគឺបានប៉ះគ្នានៅត្រង់ចំណុចផ្លូវឆ្លងណាបាទគឺបានប៉ះបដាលឲ្យអ្នកបើកបរម៉ូតូគឺរងរបួសធ្ងន់ធ្ងរនៅត្រង់ចំណុចកាត់ហេតុឥឡូវនេះរងចាំរថយន្តសង្គ្រោះបន្ទាន់បាទនៃមន្ទីរពេទ្យធ្វើការសង្គ្រោះពួកគាត់ឥឡូវគឺពួកគាត់រងរបួសធ្ងន់ធ្ងរខ្លាំងមែនទែននៅត្រង់ចំណុចកាត់ហេតុហើយរថយន្តវិញគឺរងការខូចខាតនៅត្រង់ចំណុចកាត់ហេតុគឺផ្នែកខាងក្រោយនៃរថយន្ត Mercedes បាទ C300 ខាងលើនេះបាទផ្នែកខាងក្រោយគឺខ្ទេចតែម្ដងបាទហើយរងរបួសវិញគឺបរោះ2នាក់គឺរងរបួសធ្ងន់បាទនៅត្រង់ចំណុចកាត់ហេតុទីទៀតនឹងសាក់សួរទៅបងប្អូនប្រជាពលរដ្ឋដែលនៅទីតាំងចំណុចកាត់ហេតុខាងលើនេះអត់ទៅអ៊ំម៉ូតូមកពីណាឡានមកពីណាដែរអ៊ំម៉ូតូមកពីនេះឡានបត់ចូលឡានបត់ចូលមកណាគាត់ជិះគ្នា2នាក់ណាអ៊ំណាតោនោះ2នាក់ឡានក៏2នាក់ដែរលឿនទេអ៊ំលឿនទេហេលឺសូតវើទាំងហើយខ្ញុំក៏លេចខ្ញុំបាយមកហឹងហ្មងមើលតន់អ៊ំខ្ញុំនៅហ្នឹងខ្ញុំបាយមកប៉ុណ្ណឹងពងជំនុំគាត់ក៏លេចមកលឺសូវើលឺសូទាំងមក
ឡាននៅកន្លែងម៉ូតូហ្នឹងតាពូកទាំងពីរហ្នឹងហ្មងពូកបើងបើងអូចឹងមកន័យថាឡានបើកមកបត់កាត់ទៅទឹងឡាននៅកន្លែងម៉ូតូដល់វាបត់ប៉ះអាមួយនេះទៀតបាទប៉ះអានេះអាមុខនេះទៀតអូយឡានមួយចឹងរត់អេຕ້ອງបើជាម៉ោង2ប្រហែលជាម៉ោង2គាត់ហើយហ្នឹងពីមុខអាមិញហ្នឹងអ៊ំឯងហ្នឹងម៉ោង2 7 8នាទីព្រោះខ្ញុំអានេះឥឡូវម៉ោង2 14នាទីនេះអាខ្ញុំថតដបងអត់តានមានម៉ូតូមកជួយអ្នកថាបោឡានស្រីផោះបងចិនអូនេះវាប្រងរត់ហើយខ្ញុំថតអាកាមេរ៉ាវាប្រងរត់អត់តាន់ចុចបានអានេះទៅប្រជាពលរដ្ឋយើងជួយកាត់ទៅម៉ូតូមកពីក្រោយពីបើកឈប់ពីមុខឡានណាម៉ូតូឈប់មុខឡានហ្នឹងមកស្ទាក់ឡានហ្នឹងកុំទៅហ្មងកុំឲ្យទៅបាត់កុំឲ្យទៅបាត់ទៀតទៅបត់គៀលបត់ឡើងប៉ើងម៉ូតូទៀតវាបត់វឹកទៀតម៉ូតូមកហ្នឹងមកបាទបាទអ៊ំបាទអូយមិនដឹងល្បឿនលឿនប៉ុណ្ណាណាអ៊ំបាទដល់ថ្នាក់ហ្នឹងណាអ៊ំណាម៉ោង2 12ម៉ោង2 12តើបាទម៉ោង2 12យ៉ាងម៉េចហ្នឹងខ្ញុំលាន់ខ្លាំងមកទៅហឹងមិញហ្នឹងលាន់អូសុទ្ធយ៉ាក់លាន់ងាកមើលទៅឃើញខ្ចាយបាយខ្ចាយពេញផ្លូវហ្មងមីទៀតប៉ោងវិញបាទអូយអរគុណច្រើនអ៊ំអរគុណអរគុណអ៊ំណាអ៊ំបាទអរគុណច្រើនអ៊ំណាអរគុណអរគុណអ៊ំបាទប្រិមជនបរោះខាងលើគឺរោរបួសធ្ងន់កខ្លាំងមែនតើនេះគឺជា Dream Save 125បាទបើកបោដោយបរោះម្នាក់បាទជីដប់គ្នាបាទម៉ូតូ Dream Save 105ដែលពាក់ស្លាកលេខភ្នំពេញ 1KK2667 បាទតាមប្រភពព័ត៌មានដែលយើងទទួលបានពីអំប្រុសដែលជាសន្តិសុខដែលគាត់បានផ្ដល់ណាពីអ្នកនេះគាត់ធ្វើដំណើរតាមបដោយផ្លូវសហព័ន្ធរុស្ស៊ីឯក្នុងទិសដៅរបស់គាត់ហ្នឹងបាទពីលិចតកើតមកដល់មុខនឹងក្រសួងពាណិជ្ជកម្មក៏រថយន្តប្រភេទ Mercedes C300 បាទបាត់បើកតាមផ្លូវសាព័ត៌ស៊ីគ្នាបាទមកដល់ចំណុចកាត់ហើយក៏បត់ត្រឡប់ក្រោយបាទមុខចំពេញមកតំបងធ្វើឲ្យបរោះទាំងពីរអ្នកនេះគឺរងរបួសធ្ងន់ធ្ងរខ្លាំងមែនទែនឥឡូវនេះសង្ឃឹមថារថយន្តសង្គ្រោះព្រមិតយើងឃើញមានរថយន្តសង្គ្រោះបានមកដល់ទីតាំងចំណុចកាត់ហើយព្រមិតបាទរថយន្តសង្គ្រោះបាទឥឡូវនេះក្រុមគ្រូពេទ្យកំពុងតែធ្វើការសង្គ្រោះទៅលើពួកគាត់ហើយបាទបាទយើងក៏អរគុណដល់មន្ទីរពេទ្យរដ្ឋបានមកដល់ទីតាំងចំណុចកាត់ហេតុដែរបាទជុំវិញកាត់លេខគូណាចរាចរណ៍ខាងលើនេះគឺមានមនុស្ស2នាក់រងរបួសធ្ងន់ធ្ងរនៅត្រង់មុខនឹងក្រសួងពាណិជ្ជកម្មនេះម្ដងដែលនៅត្រង់ចំណុចផ្លូវសាព័ន្ធស៊ីស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខផងដែរជុំវិញកាត់លេខគូណាចរាចរណ៍ដោយរវាងរយន្តនិងម៉ូតូបានបុកគ្នាបាទដោយម៉ូតូគាត់បើកតាមផ្លូវត្រង់ហើយរយន្តបានឆ្លងកាត់ទៅទាំងបុកពេញចំពីក្រោយធ្វើឲ្យបរោះទាំងពីរអ្នកគឺរងរបួសធ្ងន់ធ្ងរខ្លាំងមែនទែនឥឡូវនេះយើងឃើញមានវត្តមានរបស់សមាជិកប៉ុសបានមកដល់ទីតាំងចំណុចកាត់ហេតុហើយកំពុងតែយកអ្នកបើកបររយន្តយកទៅប៉ុសដើម្បីធ្វើការសាកសួរនាំដែលជាជនជាតិបរទេសខាងលើនេះឥឡូវនេះបរោះទាំងពីរអ្នកដែលជាជនរងគ្រោះកំពុងតែធ្វើការសង្គ្រោះបាទឥឡូវនេះរយន្តសង្គ្រោះបានសង្គ្រោះគាត់ហើយបាទបាទប្រិយមិត្តឥឡូវនេះនៅត្រង់ចំណុចកាត់ហេតុគឺក្រុមគូពេទ្យកំពុងតែធ្វើការសង្គ្រោះទៅលើពួកគាត់បាទគឺពួកគាត់រងរបួសធ្ងន់ធ្ងរខ្លាំងមែនទែននៅត្រង់ចំណុចកាត់ហេតុខាងលើនេះបាទដោយម៉ូតូគាត់បើកមកក្នុងទិសដៅរបស់គាត់គឺត្រង់តែម្ដងហើយចំណែកឯរថយន្ត Mercedes C300 គាត់បត់ត្រឡប់ក្រោយធ្វើឲ្យប៉ះគ្នាបណ្ដាលឲ្យអ្នកបើកបរម៉ូតូរងរបួសធ្ងន់ធ្ងរឥឡូវនេះត្រូវបានក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យរដ្ឋកំពុងតែធ្វើការសង្គ្រោះទៅលើបរោះទាំងពីរនាក់បាទឥឡូវនេះក្រុមគ្រូពេទ្យកំពុងតែធ្វើការសង្គ្រោះពួកគាត់ហើយបាទបាទធ្ងន់មែនទេទាំងពីរអ្នកនេះតែម្ដងបងអត់ទៅបងឥឡូវអ្នកបើកបោតកង់តាណាបាត់ហើយបងអូយើងខាត់ហើយណាបងណោះឥឡូវជាបន្តទៀតបងនឹងត្រូវធ្វើយ៉ាងម៉េចបងមើលទៅហើយជំនាញណាបងណោះអរគុណបងអរគុណអរគុណ
បាទប្រិយជនឥឡូវនេះខាងសមាជិកក៏គាត់បានដាប់ដែរទួលនីតិនេះទឹកឲ្យខាងសមាជិកជំនាញលោកធ្វើការបន្តជុំវិញករណីគ្រោះអ្នកចរាចរណ៍បានកើតឡើងនៅត្រង់ចំណុចមុខក្រសួងពាណិជ្ជកម្មដែលស្ថិតនៅក្នុងសង្កាត់តាក្លាខណ្ឌសានសុខដោយរវាងម៉ូតូនិងរជន Mercedes C300 បានប៉ះគ្នាពេញមួយទំហឹងធ្វើឲ្យបរិសទាំងពីរអ្នកគឺរងរបួសធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅមន្ទីរពេទ្យហើយរថយន្តនិងម៉ូតូត្រូវបានសមត្ថកិច្ចរងចាំជំនាញធ្វើការវាស់វែងយកទៅរក្សាទុកនៅឯស្នងការចរាចរណ៍ផ្លូវគោកដើម្បីរងចាំការដោះស្រាយគ្នានៅពេលក្រោយទៀតអរគុណនេះគ្រាន់តែជាព័ត៌មានសាមញ្ញដែលយើងទទួលបានហើយយ៉ាងណាមិញយើងធ្វើការដេតទៅលើគេហទំព័រនិង website ICTVSB សូមអរគុណនិងសូមគោរពលាបង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ដំណាក់ស្រង់សាច់ប្រាក់បន្តជាមួយក្រុមហ៊ុនបញ្ចាំស្របច្បាប់888 Advanced Cash ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្តទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខហើយសេចក្តីប្រកំឡាំងឆេមពីនត្រជាក់ប្រហើរជាមួយរសជាតិម៉ង់តាWhyCam អ៊ីនធឺណិតជម្រើសដ៏ពេញនិយមសម្រាប់គេហដ្ឋាននិងអាជីវកម្មគ្រប់ប្រភេទតំណែងតំណងតាមរយៈលេខទូរស័ព្ទពេលជាកំពុងកំឡុងមីស៊ីន Powerful ទូរស័ព្ទមុខជានិច្ច